សូមជូនរឿងអាលីនកូនពេនៅក្នុងឆ្នាំ1940នាទីក្រុងព្រៃនគរមានថៅកែចិនម្នាក់ជាអ្នកមានស្ដុកស្ដំឈ្មោះថាចឹកស៊ូនៅស្រុកនោះអ្នកណាក៏ស្គាល់ឈ្មោះចឹកស៊ូដែរព្រោះគាត់គឺជាមនុស្សមានកុសលធម៌ខ្លាំងណាស់ដូចជាគាត់បានជួយសាងសង់ស្ពានផ្លូវថ្នល់សាលារៀននិងមន្ទីរពេទ្យនៅទីនោះជាដើមចឹកស៊ូមានផ្ទះល្វែងសម្រាប់ជួលសឹងមួយចំហៀងក្រុងព្រៃនគរឯវិមានដែលគាត់រស់នៅមានទំហំ1ហិកតាស្អាតប្រណិតយ៉ាងល្អស្កឹមស្កៃសង់នៅចំកណ្ដាលទីក្រុងព្រៃនគរតែម្ដងដោយសារតែគាត់មានភោគទ្រព្យយ៉ាងច្រើនសម្បូរហូរហៀរយ៉ាងដូច្នោះហើយបានជានរណានរណាក៏ស្គាល់គាត់ដែរសូម្បីតែលោកធំបារាំងក៏រាប់អានគាត់ជាមិត្តភក្តិស្និទ្ធស្នាលទៀតផងជាពិសេសទៅទៀតអ្នកក្រីក្រគោរពស្រឡាញ់គាត់ណាស់ដោយសារតែចិត្តសប្បុរសធម៌របស់គាត់នៅក្នុងឆ្នាំ1940នេះដែរចឹកស៊ូគាត់មានអាយុ55ឆ្នាំគត់រាងកាយរបស់គាត់នៅមាំមួនល្អណាស់ព្រោះគាត់ចូលចិត្តហាត់កីឡាប៉ុន្តែចឹកស៊ូក៏ជាបុរសពោះម៉ាយប្រពន្ធគាត់បានស្លាប់ចោលគាត់តាំងពី15ឆ្នាំមុនមកម្ល៉េះមុននឹងស្លាប់ទៅគាត់បានចងដៃនៅកូនស្រីម្នាក់អាយុ3ឆ្នាំទុកឲ្យចឹកស៊ូចឹកស៊ូក៏អត់បានយកប្រពន្ធទៀតនោះទេដោយខ្លាចគេធ្វើបាបកូនរបស់គាត់គាត់ស្រឡាញ់កូនស្រីគាត់នេះខ្លាំងណាស់ស្មើនឹងកៅភ្នែកហើយគាត់តែងតែនិយាយប្រាប់អ្នកផងថាបើកុំតែមានកូនស្រីម្នាក់នេះគាត់នឹងទៅបួសបាត់ហើយព្រោះគាត់ចូលចិត្តការស្ងប់ស្ងាត់នៅគ្រាដែលចឹកស៊ូមានអាយុ55ឆ្នាំកូនស្រីរបស់គាត់មានអាយុ18ឆ្នាំល្មមនាងមានរូបល្អឆើតឆាយហើយនឹងជាអ្នកទទួលគេមរតកបន្តវង្សត្រកូលហេតុដូច្នោះហើយបានជាមានថៅកែធំធំជាច្រើនអ្នកដែលបានចូលមកស្ដីដណ្ដឹងនាងឲ្យទៅកូនរបស់គេប៉ុន្តែចឹកស៊ូមិនបានឲ្យកូនស្រីនេះទៅថៅកែម្នាក់ណាឡើយទីបំផុតចឹកស៊ូសម្រេចចិត្តឲ្យកូនគាត់ទៅកូនខ្មែរកាត់ចិនម្នាក់ដែលនៅផ្ទះជាប់របងគ្នាកូនកំឡោះនេះទើបតែត្រឡប់មកពីស្រុកបារាំងហើយមានសញ្ញាបត្រជាវេជ្ជបណ្ឌិតជំងឺទូទៅលោកដុកទ័រក្មេងស្អាតសង្ហាមានចិត្តសប្បាយរីករាយខ្លាំងណាស់ដោយបានប្រពន្ធមានរូបស្រស់ប្រិមប្រិយថែមទាំងជាទាយាទទទួលមរតកស្នងត្រកូលទៀតផងចឹកស៊ូបានកំណត់ថ្ងៃរៀបអាពាហ៍ពិពាហ៍ក្នុងរយៈកាលមួយខែទៀតថ្ងៃរៀបមង្គលការក៏ជិតមកដល់គឺនៅសល់តែមួយសប្តាហ៍ទៀតតែប៉ុណ្ណោះស្រាប់តែអនិច្ចាអើយកូនស្រីរបស់គាត់បានធ្លាក់ខ្លួនឈឺចឹកស៊ូមានការភិតភ័យយ៉ាងសម្បើមក្រៃលែងគ្រាប់ប្រឹងស្ទុះស្ទាទៅរកចិនសែពូកែជាច្រើនមកព្យាបាលជំងឺរបស់កូនស្រីគាត់ប៉ុន្តែចិនសែម្នាក់ណាក៏ឃើញតែមាក់ចុះមាក់ឡើងជំងឺកាន់តែធ្ងន់ទៅធ្ងន់ទៅលោកអស់ចិត្តនឹងគ្រូចិនសែទើបគាត់ហៅអនាគតកូនប្រសាគាត់ឲ្យមកជួយព្យាបាលដុកទ័រកំឡោះនេះក្រោយពីបានយកឈាមទៅពិនិត្យមើលសពគ្រប់ទៅ
ឃើញថាអស់សង្ឃឹមតែម្ដងព្រោះនាងកើតជំងឺមហារីកឈាមយល់ថាស្ថានភាពជំងឺធ្ងន់ធ្ងរដូច្នោះលោកដុកទ័រសុំចកស៊ូយកកូនស្រីទៅព្យាបាលឯស្រុកបារាំងចកស៊ូក៏បានយល់ព្រមពេលទៅដល់ស្រុកបារាំងគ្រូពេទ្យជំនាញបានពិនិត្យជំងឺនាងភ្លាមៗប៉ុន្តែគ្រូពេទ្យជំនាញទាំងនោះបានខ្សឹបប្រាប់ចកស៊ូថានាងអាចរស់នៅបានតែ3ខែទៀតតែប៉ុណ្ណោះព្រោះជំងឺមហារីកឈាមនេះគ្មានគ្រូពេទ្យណាអាចព្យាបាលបានឡើយដោយអស់សង្ឃឹមជាខ្លាំងចកស៊ូក៏នាំកូនស្រីត្រឡប់មកព្រៃនគរវិញគាត់មិនហ៊ាននិយាយប្រាប់កូនស្រីគាត់ទេពីស្ថានភាពជំងឺរបស់នាងហើយផ្ទុយទៅវិញគាត់តែងតែនិយាយថាមិនអីទេកូនជំងឺកូននឹងជាឆាប់ៗនេះជាមិនខានគូដណ្ដឹងនាងបានមកថែទាំសុខភាពនាងជារៀងរាល់ថ្ងៃរាល់យប់ធ្វើឲ្យនាងមានភាពសប្បាយរីករាយខ្លាំងណាស់3ខែក្រោយមកបុត្រីចកស៊ូក៏ធ្វើមរណកាលដោយពាក្យវិជ្ជបណ្ឌិតបារាំងថាមែនក្រោយពីនាងស្លាប់ទៅចកស៊ូបានឲ្យគេធ្វើក្តារមឈូសពិសេសពីលង្ហិនណយសំរិទ្ធផ្សារបិទយ៉ាងជិតល្អបំផុតគាត់ចាត់ចែងឲ្យតម្កល់សពកូនគាត់នៅទីជាន់បន្ទប់មួយក្នុងបន្ទប់ដ៏ធំទូលាយដែលមានបង្អួច4បង្អួចទី1បើកចំទៅបន្ទប់គូនដឹងនាងព្រោះផ្ទះជាប់របងគ្នាបង្អួចនេះហើយការដែលនាងនៅរស់តែងតែបើកមើលមុខគ្នាជារៀងរាល់ថ្ងៃនោះទោះបីជានាងស្លាប់ទៅហើយក្តីក៏ដុកទ័រគូដណ្ដឹងនេះតែងតែបើកបង្អួចមើលក្តារមឈូសនាងជារៀងរាល់ថ្ងៃជានិច្ចចាប់តាំងពីបុត្រីគាត់ស្លាប់មកជារៀងរាល់ថ្ងៃចកស៊ូតែងតែឲ្យគេលើកម្ហូបមួយថាសទៅសែនឲ្យកូនគាត់ជានិច្ចពេលសែនម្ដងគាត់តែងតែសោកសង្រេងគ្មានឈប់ឈរឡើយតាំងពីបុត្រីគាត់ស្លាប់មកគាត់ឈប់រកស៊ីឈប់ធ្វើការអ្វីទាំងអស់នៅពេលនេះគាត់បានដោះលែងខ្ញុំកំដរស្រីប្រុសឲ្យមានសេរីភាពវិញទាំងអស់លើកលែងតែអ្នកដែលមិនព្រមទៅមិនតែប៉ុណ្ណោះគាត់ថែមទាំងចែកលុយកាក់ឲ្យទៅរកស៊ីទៀតផងឥឡូវនេះវិមានរបស់គាត់មានសភាពស្ងាត់ជ្រងំ2ឆ្នាំកន្លងផុតមកបន្ទាប់ពីមរណកាលបុត្រីរបស់គាត់នៅតែសែនបាយសម្លឲ្យកូនគាត់មួយថ្ងៃ3ដងព្រឹកថ្ងៃល្ងាចព្រមទាំងអាវខោមួយកំភ្លេជារៀងរាល់ថ្ងៃបោកអ៊ុតយ៉ាងស្អាតថ្ងៃខួបមរណភាពចកស៊ូធ្វើបុណ្យយ៉ាងកក្រឹកកក្រែងព្រមទាំងដាក់ទៀនខោអាវនិងលុយកាក់ដល់អ្នកទូរគតកំសត់ស្រីឃ្លានព្រមទាំងកុមារកំព្រាជាច្រើនអ្នកក្នុងរយៈកាលពី3ឆ្នាំនេះចកស៊ូហាក់ដូចជាបានធូរស្បើយពីទុក្ខបន្តិចគាត់តែងតែលើកបាយសម្លទៅសែនដោយខ្លួនឯងហើយថ្ងៃមួយគាត់ជួលស្រីចិនកន្តាំងម្នាក់រៀងចំណាស់បន្តិចដើម្បីគ្រាន់បានលើកបាយសម្លទៅសែនប៉ុណ្ណោះមួយខែដំបូងគាត់ដូចជាធម្មតាទេតែបន្ទាប់មកដូចជាចម្លែកក្នុងចិត្តព្រោះគាត់ចេះតែព្រឺក្បាលនឹកខ្លាចខ្មោចបុត្រីចកស៊ូតាមជំនឿខ្មែរយើងគេជឿថាខ្មោចខ្លះមិនធ្វើឲ្យខ្លាចទេខ្មោចខ្លះចេះតែធ្វើឲ្យគេខ្លាចដូច្នោះគាត់ក៏សុំចកស៊ូឈប់ធ្វើការទៅស្រីចិនកន្តាំងនេះឈប់ទៅចកស៊ូក៏បានជួស្រីចិនម្នាក់ទៀតតែបានពី3ខែមកក៏ឈប់ទៅទៀតទី2ទី3ទី4ចេះតែសុំឈប់អញ្ចឹងទៅហើយក៏គ្មានអ្នកណាម្នាក់ស្ម័គ្រចិត្តមករស់នៅជាមួយចកស៊ូដែរគាត់ឲ្យគេជួយដើររកចំនួន1ខែទើបជួលបានស្រីចិនកន្តាំងម្នាក់ទៀតឈ្មោះអាម៉ាអាយុ53ឆ្នាំជាស្រីដែលល្បីថាមិនចេះខ្លាចខ្មោចសោះ
នៅល្ងាចមួយនោះក្រោយពេលដែលអាម៉ាយកខោអាវថ្មីទៅបដូរយកអាចាស់មកវិញស្រាប់តែគាត់ឮស្រាប់តែគាត់សង្កេតឃើញថាខោអាវចាស់ឡើងទក់ទក់ស្អែកឡើងគាត់ខំបោកអ៊ុតយ៉ាងស្អាតយកទៅបដូរទៀតស្រាប់តែឃើញទក់ទក់ដូចមុនទៀតហាក់ដូចជាមានមនុស្សយកទៅស្លៀកពាក់ពេលនោះហើយដែលអាម៉ាចាប់ផ្ដើមមានជំនឿក្នុងចិត្តថាច្បាស់ជាមានហេតុភេទអ្វីមួយកើតឡើងជាមិនខានឡើយមួយថ្ងៃបន្ទាប់មកទៀតក្រោយពេលដែលអាម៉ាលើកថាសម្ហូបសែនចូលទៅក្នុងផ្ទះបាយគាត់ក៏ភ្លក់សម្លសាកល្បងមើលស្រាប់តែសម្លនោះឡើងសាបភ្លាវខុសពីសម្លធម្មតាអាម៉ាដែលពីដើមឡើយមិនចេះខ្លាចខ្មោចនោះឥឡូវនេះស្រាប់តែចាប់ផ្ដើមញញើតបន្តិចបន្តិចហើយគាត់ចេះតែដេកគិតថាសម្លសាបខោអាវទក់ទក់ច្បាស់ជាខ្មោចចេញមកស៊ីនឹងស្លៀកពាក់ខោអាវនេះហើយហេតុការនេះគ្មានអ្នកណាហ៊ានប្រាប់ចឹកស៊ូនោះទេយប់មួយនោះចឹកស៊ូបានប្រើអាម៉ាឲ្យឡើងទៅយកសិភៅដែលគាត់ភ្លេចពី3ថ្ងៃព្រោះគាត់ចូលចិត្តអានសិភៅនៅក្នុងបន្ទប់សពរបស់បុត្រីគាត់អាម៉ាស្ទុះឡើងទៅភ្លាមស្រាប់តែឡើងត្រឹមពាក់កណ្ដាលចន្ទើស្រាប់តែព្រឺក្បាលសំពងពេលគាត់ចាប់ផ្ដើមកាន់សិភៅភ្លាមស្រាប់តែឮសូរសំឡេងក្រាំងនៅបង្អួចម្ខាងអាម៉ាភ្ញាក់ព្រឺតធ្លាក់សិភៅពីដៃរត់ចុះមកក្រោមនិយាយតេបតុបតេបតុបប្រាប់ចឹកស៊ូថារកមិនឃើញទេចឹកស៊ូដឹងថាអាម៉ាខ្លាចខ្មោចកូនគាត់គាត់ក៏ឡើងទៅយកដោយខ្លួនឯងគាត់ឃើញសត្វឆ្មាមួយកំពុងយំមេវម៉ៅមេម៉ៅនៅក្បែរក្តារមឈូសគាត់ក៏សន្និដ្ឋានថាអាម៉ាខ្លាចឆ្មានេះហើយមើលទៅចាប់តាំងពីយប់នោះមកអាម៉ាចាប់ផ្ដើមមិនទុកចិត្តខ្លួនឯងរហូតគាត់ក៏ចាប់ផ្ដើមខ្លាចខ្មោចបន្តិចម្ដងបន្តិចម្ដងហើយយប់មួយនោះចៃដនអ្វីនៅជិតផ្ទះចឹកស៊ូមានមនុស្សស្លាប់ជាប់របងគ្នាភ្លេងខ្មោចលាន់ឮរលងរលួចសឹងតែទល់ភ្លឺចំណែកចឹកស៊ូកាលបើឮភ្លេងនោះក៏អង្គុយយំតែម្នាក់ឯងព្រោះនឹកសំណោះទៅដល់បត្រីរបស់គាត់ដែលបានចែកឋានទៅបាត់រីឯអ្នកបំរើពេលឮសំឡេងភ្លេងខ្មោចក៏នាំគ្នាចូលទៅសងំដេកយ៉ាងស្ងៀមស្ងាត់ព្រោះខ្លាចខ្មោចនៅក្នុងផ្ទះផងក្រៅផ្ទះផងឯចឹកស៊ូគាត់ឡើងទៅអុជធូបទៀនឲ្យកូនស្រីគាត់លុះចុះមកវិញក៏ភ្លេចសៀនៅមុខក្តារមឈូសនោះទៀតដោយគាត់ភ្លេចសៀដូច្នោះចឹកស៊ូក៏ប្រើអាម៉ាឲ្យឡើងទៅយកទៀតដំបូងអាម៉ារៀងអេះអញអេះអញព្រោះខ្លាចតែទីបំផុតគាត់ក៏ដាច់ចិត្តឡើងទៅលុះឡើងទៅដល់គាត់មើលឃើញគម្របក្តារមឈូសកម្រើកតិចតិចនិងវេខុសតួក្តារតិចតិចដែរយល់ស្ថានភាពថាមិនស្រួលដូច្នោះអាម៉ាក៏រត់ចុះមកក្រោមវិញទៅប្រាប់ចឹកស៊ូចឹកស៊ូងក់ក្បាលហើយនឹកក្នុងចិត្តថាអាម៉ាច្បាស់ជាខ្លាចបានជានិយាយផ្ដេសផ្ដាសអញ្ចឹងចឹកស៊ូក៏បានសួរថាឯងឃើញច្បាស់ពិតមែនឬទេអាម៉ាក៏បានតបវិញថាចាច្បាស់ណាស់លោកថកែចឹកស៊ូគិតថាមកពីអាម៉ាស្រវាំងភ្នែកទីតើថាហើយចឹកស៊ូក៏ឡើងទៅយកសៀដល់ខ្លួនឯងគាត់ឥតមានអ្វីគួរឲ្យកត់សម្គាល់ទេថ្ងៃចូលឆ្នាំបានមកដល់ចឹកស៊ូតែងតែអញ្ជើញញាតិមិត្តមកជប់លៀងអបអរសាទរឆ្នាំថ្មីពេលថ្ងៃត្រង់អាម៉ាបានលើកថាសំណែនចូលទៅដូចធម្មតាប៉ុន្តែម្ដងនេះគាត់ហាក់ដូចជាចម្លែកក្នុងចិត្តធម្មតាសែនរួចគាត់ក៏ចុះមកវិញភ្លាមចុះបានតែមួយកម្មគាត់ក៏ឮសូរសំឡេងដូចជាសោមនិងស្លាប់ព្រាទង្គិចរណ្ដំគ្នាគាត់ក៏ងាកមើលក្រោយស្រាប់តែព្រះជាម្ចាស់អើយខ្មោចភ្នែកឲ្យក្រហតហតកំពុងអង្គុយស៊ីមាន់ស្ងោខ្មោមខ្មោមសក់ធ្លាក់ដល់កំប៉េះគូត
ធ្មេញសស្ញាញ់ដុសចង្កូមទាំងសងខាងឃើញតែប៉ុណ្ណឹងអាម៉ាវើមុខក៏ដួលខ្ពោកនៅកំចន្ទើរួចរមៀលតុបតុបមកដល់ក្រោមភ្នាក់ផ្អើលភ្ញៀវទាំងអស់គេក៏ជួយកោសខ្យល់រឹតរឹតឲ្យគាត់តែគាត់នៅតែស្រែកថាជួយផងជួយផងខ្មោចលងខ្មោចលងគាត់ហើយតាំងពីថ្ងៃនោះមកអាម៉ាសុំចឹកស៊ូឈប់ធ្វើការទោះបីចឹកស៊ូអង្វរក៏នឹងដំឡើងប្រាក់ខែឲ្យធ្វើជា2 3ក៏ដោយគាត់កង្វល់ក្នុងចិត្តខ្លាំងណាស់ព្រោះគាត់ឲ្យគេប្រឹងជួយរកអ្នកមើលមហូបសែនយ៉ាងណាក៏ពុំបានចំណែកលោកដុកទ័រក៏មិនទាន់យកប្រពន្ធទៀតទេចំពោះរឿងខ្មោចលងនេះលោកក៏ខំតាមដានខ្លាំងណាស់ដែរព្រោះលោកសង្ស័យជាយូរមកហើយជារៀងរាល់យប់លោកតែងតែបើកបង្អួចចំហជានិច្ចដើម្បីមើលទៅមឈូសខ្មោចសពបុត្រីចឹកស៊ូការនៅរស់នាងតែងតែឈរមាត់បង្អួចនេះមើលមកលោកដុកទ័រយប់ខ្លះលោកដុកទ័រឈរមើលយ៉ាងយូរព្រោះលោកហាក់ដូចជាឮសំឡេងអ្វីម្យ៉ាងប៉ុន្តែលោកមិនជឿថាមានខ្មោចលងនោះទេចាប់តាំងពីអាម៉ាធ្លាក់ពីកម្មចិនដើមកលោកដុកទ័ររឹតតែចាប់ដើមតាមដានរឿងនេះខ្លាំងឡើងខ្លាំងឡើងយប់មួយលោកសម្រានលក់រលីវរលីវទៅហើយស្រាប់តែភ្ញាក់និងសំឡេងបង្អួចបន្ទប់ខ្មោចក្រាំងព្រឹកឡើងលោកទៅសួរចឹកស៊ូតើមានអ្នកណាឡើងទៅបើកបង្អួចទេប៉ុន្តែគ្មានអ្នកណាឡើងទៅទេយប់ទី2លោកបិទភ្លើងអស់អង្គុយចាំលោកមើលរហូតដល់ម៉ោង1យប់យប់នោះលោកឮសំឡេងខ្សែដូចជាក្មេងកំពុងតែលោតអន្ទាក់នៅយប់នោះថ្ងៃ15រោចព្រះច័ន្ទរះភ្លឺបន្តិចបន្តិចដែរប៉ុន្តែលោកដុកទ័រមើលអត់ឃើញអ្វីទាំងអស់នៅពេលនោះដែរលោកឮសូរសំឡេងបង្អួចបើកក្រើតហើយបិទទៅវិញភ្លាមនៅពេលនោះលោកដុកទ័រឃើញស្រមោលតូចមួយមិនខុសពីបត្រីចឹកស៊ូឡើយព្រឹកឡើងលោកដុកទ័រប្រាប់ចឹកស៊ូពីរឿងយប់មិញនៅយប់នោះឯងអ្នកទាំងពីរអង្គុយចាំលោកមើលនៅយប់ជ្រៅបន្តិចគេឃើញគម្របក្តារមឈូសវេបន្តិចបន្តិចរួចក៏លេចរូបខ្មោចស្រីម្នាក់ពាក់អាវជាយស្ដើងដូចអាវដែលគេដាក់សែនហក់ទៅមាត់បង្អួចពេលនោះចឹកស៊ូស្រែកភ្លាត់សំឡេងថាអាលីនអាលីនកូនស្រីប៉ាស្រែកបានតែប៉ុណ្ណឹងខ្មោចក៏ងាកក្រោយហើយហក់ចូលក្តារមឈូសវិញឯចឹកស៊ូក៏ដួលសន្លប់បាត់ស្មារតីពេលដឹងខ្លួនឡើងវិញគាត់ក៏នៅតែមមើមមាយហៅកូនស្រីរបស់គាត់ទៀតចាប់តាំងពីថ្ងៃនោះមកចឹកស៊ូដេកឈឺរហូតគាត់បង្គាប់ឲ្យគេលើកក្តារមឈូសបត្រីរបស់គាត់ទៅកប់នៅមុខផ្ទះក្រោមដើមឈើមួយយ៉ាងធំ10ថ្ងៃក្រោយមកចឹកស៊ូក៏បានស្លាប់ទៅហើយផ្នូរចឹកស៊ូនិងបត្រីរបស់គាត់បានដាក់ទន្ទឹមគ្នាតែមុននឹងស្លាប់គាត់បានធ្វើលិខិតផ្ទេរអចលនៈទ្រព្យទាំងអស់ឲ្យទៅរដ្ឋការបារាំងមួយឆ្នាំក្រោយមកបារាំងបានយកវិមានចឹកស៊ូធ្វើជាក្រសួងសូរិយោដីលោកដឺបូសនាយកក្រសួងបានយកបន្ទប់កូនស្រីខ្មោចធ្វើជាបន្ទប់របស់គាត់បន្ទប់នោះស្អាតណាស់មានបន្ទប់ផ្ទះបាយធំទូលាយជាប់នឹងបន្ទប់ដែលបារាំងនាយកក្រសួងនៅឯអ្នកបម្រើការងារបារាំងសង់ផ្ទះឈើមួយល្វែងឲ្យនៅជាធម្មតាក្នុងក្រសួងនីមួយៗតែងតែមានមនុស្ស 3-4 នាក់ដេកយាមការិយាល័យជារៀងរាល់យប់អ្នកយាមណាក៏ដោយឲ្យតែមកដេកយាមច្បាស់ជាពេលយប់ដេកមិនបានឡើយព្រោះចេះតែយល់សប្តិឃើញស្រីក្រមុំស្អាតស្អាតមកទាញដៃទាញជើងធ្វើឲ្យរំខានដល់ដំណេកទាំងអស់ជួនកាលឃើញរូបស្រីស្អាតសក់វែងដល់ចង្កេះសម្រោតចុះពីសសរជួនកាលខ្មោចសង្កត់ខំប្រឹងរើបំរាស់មិនរួចស្ែកហៅឲ្យគេជួយតែមិនឮ
មុនដំបូងគេមិននឹកស្មានថាមានខ្មោចលងអីនោះទេលុះដល់គ្រប់គ្នាជួបប្រទះរឿងដូចគ្នាគេក៏នាំគ្នាភ័យញ័រនៅពេលយប់យប់អ្នកខ្លះខ្លាចពេកក៏ខ្លែងធ្វើជាឈឺសុំសម្បត្តិពេទ្យមិនមកយាមរឿងខ្មោចលងនេះមិនស្ងាត់បាត់ក៏ដឹងដល់បារាំងដឺបោះជួនកាលពេលយប់លោកដឺបោះបានឮសូរមនុស្សបើកទឹកចោលមួយសន្ទុះធំគាត់យល់ថាប្រហែលជាអ្នកបំរើបើកទឹកចោលនៅពេលយប់គាត់តែងតែឮសំឡេងក្រេះក្រោះក្រេះក្រោះគាត់គិតថាប្រហែលជាអ្នកបំរើធ្វើអ្វីអ្វីនៅពេលខ្លះទៀតគាត់ឃើញភ្លើងអគ្គិសនីក្នុងបន្ទប់គាត់រលត់ពីរទៅបីដងសឹងតែរាល់យប់គាត់គិតថាប្រហែលជាខ្សែភ្លើងមានខូចហើយមើលទៅជួនកាលគាត់សង្កេតឃើញវិមាននោះរង្គើតិចតិចរួចក៏បាត់ទៅវិញតែគាត់គិតថាប្រហែលជាបណ្ដាមកពីបាតុភូតរីកមាឌជួនកាលដេកនៅលើគ្រែស្រាប់តែងាកងើបទៅណាមិនរួចគាត់ថាឈាមដើរមិនស្រួលមានយប់មួយនោះគាត់ឮសំឡេងក្តុងក្តាំងក្តុងក្តាំងខ្លាំងពេកគាត់ក៏ទៅលបមើលតាមរុនសោស្រាប់តែព្រឺក្បាលសំពងព្រោះគាត់ឃើញមនុស្សពីរនាក់ស្រីមួយប្រុសមួយអង្គុយបែរខ្នងមកគាត់ហាក់ដូចជាកំពុងស៊ីបាយរួចហើយមនុស្សនោះរីកធំឡើងធំឡើងហើយក៏កាន់ដៃគ្នាហោះតាមបង្អួចទៅបាត់ចាប់តាំងពីពេលនោះមកលោកដឺបោះចាប់ផ្ដើមញញើតបែបផ្អើលផ្អើលលែងខ្លាហានក្អេងក្អាងដូចមុនទៀតហើយយប់មួយគាត់ត្រឡប់ពីជប់លៀងមកវិញស្រាប់តែឃើញមនុស្សរៀងស្ទង់ស្ទង់ឈរក្បែរដើមឈើតែគាត់ចុះពីឡានស្ទុះទៅមើលមនុស្សនោះក៏អណ្ដររធានបាត់ទៅលុះគាត់ឡើងទៅដល់បន្ទប់គាត់ឮសូរសំឡេងខ្ទរខ្ទរគាត់បើកទ្វារខ្វាច់ស្រាប់តែឃើញមនុស្សប្រុសស្រីមួយលោតចុះចេញតាមបង្អួចរួចរសាត់តាមអាកាសបាត់ទៅអ្នកនៅទីក្រុងព្រៃនគរទាំងអស់និយាយថាចិត្តស៊ូនឹងកូនគាត់ខ្លាចទៅជាបិសាចប្រចាំវិមាននេះហើយ។